និងខ្ញុំសូមជម្រាបសួរទេសនិកជនជាទីគោរពសូមស្វាគមន៍មកកាន់កម្មវិធីផ្សាយព័ត៌មានថ្មីពីកូជប។នៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2023គណៈកម្មការរៀបចំការបោះឆ្នោតខេត្តកណ្ដាលបានរៀបចំពិធីចាប់ឆ្នោតកំណត់លំដាប់លេខរៀងគណៈបកនយោបាយនៅលើសិលក្ខឆ្នោតសម្រាប់ការបោះឆ្នោតលើកទី1តាមបីជ្រើសរើសក្រមព្រឹក្សាក្រុងអរិយស្ដាតនិងក្រុងសំពៅពូននៃខេត្តកណ្ដាល។ បន្ទាប់ពីគណៈកម្មការរៀបចំការបោះឆ្នោតខេត្តកណ្ដាលបានប្រកាសទទួលស្គាល់ជាផ្លូវការនៅគណៈបក្សនយោបាយចំនួន3ឲ្យចូលរួមប្រគល់ប្រជែងក្នុងការបោះឆ្នោតលើកទី1ដើម្បីជ្រើសរើសក្រុមប្រឹក្សាក្រុងអរៃខ្សាត់និងក្រុងសំពៅពូនេកខេត្តកណ្ដាលរួចមកនៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2023គណៈកម្មការរៀបចំការបោះឆ្នោតខេត្តកណ្ដាលបានរៀបចំពិធីចាប់ឆ្នោតកំណត់លំដាប់លេខរៀងគណៈបក្សនយោបាយនៅលើសញ្ញាឆ្លាក់ឆ្នោតនៅសាលប្រជុំលេខរដ្ឋាភិបាលរៀបចំការបោះ ឆ្នោតខេត្តក្រុងព្រះវត្តមានដកខ្ពងខ្ពស់ព្រះវត្តនសិលមณีសុខសាំងព្រះគ្រូចៅអធិការវត្តប្រែកសម្ងងក្រុងទឹកខ្មៅខេត្តកណ្ដាលនិងលោកផានរតិពុលប្រធានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តកណ្ដាលលទ្ធផលនៃការចាប់ឆ្នោតកំណត់លំដាប់លេខរៀងគណៈបតនយោបាយលើសញ្ញលិកឆ្នោតសម្រាប់ការបោះឆ្នោតលើកទី1ដើម្បីជ្រើសរើសក្រមពឹក្សាក្រុងអរិយខ្សាត់និងក្រុងសម្ពើពូនេខេត្តកណ្ដាលមានដូចតទៅក្រុងសម្ពើពូន គណៈបកហ្វុនស៊ីនពេជ្រទទួលបានលេខរៀងទី1គណៈបកភ្លើងទៀនទទួលបានលេខរៀងទី2គណៈបកប្រជាជនកម្ពុជាទទួលបានលេខរៀងទី3ក្រុងអរិយខ្សាត់គណៈបកហ្វុនស៊ីនពេជ្រទទួលបានលេខរៀងទី1គណៈបកប្រជាជនកម្ពុជាទទួលបានលេខរៀងទី2គណៈបកភ្លើងទៀនទទួលបានលេខរៀងទី3ពិធីចាប់ឆ្នោតកំណត់លំដាប់លេខរៀងគណៈបកនយោបាយនៅលើសញ្ញាឆ្នោតនេះក៏មានការអញ្ជើញចូលរួមពី តំណាងអភិបាលនៃគណៈអភិបាលខេត្តតំណាងគណៈបកនយោបាយដែលបានចូលបញ្ជីគណៈបកនយោបាយឆ្លោះឈ្មោះបោះឆ្នោតនិងបញ្ជីបេក្ខជនឆ្លោះឈ្មោះតំណាងកងកម្លាំងទាំងបីតំណាងក្រុងស្រុកប្រពួនតំណាងអង្គការមិនមែនរដ្ឋអភិបាលនិងមន្ត្រីបោះឆ្នោតសរុប46នាក់សូមជំរាបជូនថាការបោះឆ្នោតលើកទី1ដើម្បីជ្រើសរើសក្រមពិក្សាក្រុងរៃខ្សាត់ក្រុងសំពៅពូនីខេតកណ្ដាលក្រុងឧដុង្គមែក្ដីស្រុកសាមគ្គីមនីជ័យនៃខេត្តកំពង់ស្ពឺ នៅស្រុកអូក្រៀងសែនជ័យនៃខេត្តកោះចេះត្រូវប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី9ខែមេសាឆ្នាំ2023ចាសសូមអរគុណចំពោះទស្សនកិច្ចជនដែលបានតាមដានការផ្សាយព័ត៌មានថ្មីពីកោះចបនាងខ្ញុំរួមនឹងក្រុមការងារសូមអរគុណសូមជំរាបលា